ស្រីមកដល់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ Cambodia ក្នុងថ្ងៃនេះក៏មានជួយជំនះក៏បានធ្វើការកំណង់នៅម៉ាស៊ីនចំនួន3គ្រឿងហើយចំពោះម៉ាស៊ីននេះគឺគាត់បានជ្រើសជាមួយនឹងកម្លាំងកប់មែនទែនហើយខេសវិញគឺគាត់បានជ្រើសជាមួយនឹងខេសដែលមានភាពធន់ងាយស្រួលក្នុងការលុចចុះឡើងដោយសារតែការងាររបស់គាត់ត្រូវការធ្វើតាមខេសក៏ដូចជាធ្វើនៅពេញអញ្ចឹងហើយគឺគាត់ចង់បានខេសមួយដែលមានភាពធន់និងងាយស្រួលក្នុងការដាក់ទៅតាមឡានហើយចំពោះម៉ាស៊ីន3នេះគឺមានម៉ាស៊ីន2គឺគាត់បានជ្រើសជាមួយនឹងស្ពេចដូចគ្នាហើយម៉ាស៊ីនមួយទៀតគឺគាត់បានជ្រើសជាមួយនឹងស្ពេចផ្សេងដែលមាន VGA ខ្ពស់ជាងអា2នេះអញ្ចឹងឥឡូវយើងមកនិយាយពីម៉ាស៊ីន2នេះវិញដែលមានស្ពេចដូចគ្នាចំពោះម៉ាស៊ីន2នេះគឺបានពាក់មកជាមួយនឹង board របស់ brand Gigabyte ដែលមានលេខកូដ Oro X617 Elite AX ជាមួយនឹង CPU Ryzen 9 7900X ជាមួយនឹង RAM វិញគឺគាត់បានជ្រើសជាមួយនឹង RAM HBG Lancer DDR5 ដែលមានទំហំ 64GB 610GB 4ដើមដែលមាន 6000 MHz ចំណែកលេខវិញគឺគាត់បានជ្រើសជាមួយនឹង brand Deepcool ដែលមានលេខកូដ MyStick 360 ARGB ជាមួយនឹង M2 2TB ដែលជា brand របស់ Samsung ដែលមានលេខកូដ 990 EVO និង HD 4TB ចំណែក power វិញគឺគាត់បានជ្រើសជាមួយនឹង power របស់ក្រុមហ៊ុន Gigabyte ដែលមានកម្លាំង 1000W ជាមួយនឹង case នេះគឺជា case Asus TUF ដែលមានលេខកូដ GT501 ពណ៌ខ្មៅចំណែកគ្រឿងសំខាន់ចុងក្រោយវិញគឺគាត់បានជ្រើសជាមួយនឹង VGA Aorus 47 Ti Super Master 610G ចំនួន2គ្រាប់តែម្ដងហើយចំពោះសញ្ញានេះគឺអត់មានស្បែកខុសគ្នាទេគឺខុសទៅលើ VGA មួយគត់គឺគាត់បានជ្រើសជាមួយនឹង VGA ដែលជា brand របស់ក្រុមហ៊ុន Asus ដែលជាប្រភេទ Asus ProArt RTX 48 Super OC 610G ហើយចំពោះម៉ាស៊ីន3នេះគឺអាចនិយាយបានថាទៅលើការងារទូទៅនេះគឺយើងអាចធ្វើបានទាំងអស់ដូចជាលេងហ្គេមការកាត់តវីដេអូក៏ដូចជា live stream អីគឺអាចធ្វើបានទាំងអស់ដោយសារតែគាត់បានជ្រើសជាមួយនឹងស្ពេចខ្លាំងមែនតើជាចុងក្រោយបងដែលចង់បៀននៅម៉ាស៊ីនក៏ដូចជាចង់បាននៅគ្រឿងផ្សេងៗទៅមួយគ្រឿងកុំព្យូទ័រអាចទៅតាមខាង S Cambodia បានអរគុណច្រើន